4558ចែកនឹង105 1លេខនេះកូនត្រូវការកាត់ខ្ទង់អត់កាត់ម៉ានខ្ទង់កាត់ម៉ានខានខ្ទង់ចាកាត់3ខ្ទង់បានមើលអ្នកគ្រូកាត់3ខ្ទង់มัน450ម៉ាន455និង106តើ455តូចជាង106ឬធំជាង106ធំជាងអញ្ចឹងតំណាងចែកយើងធំជាងតួចែកកូនអាចចែកបានហើយអញ្ចឹងកូនមើលខ្ទង់រយរាយ10រយនេះអាខាងមុខគេនេះខ្ទង់រយយើងរាប់ពីលេខ5ដែរលេខ8យើងអត់គិតវាទេរាយ10រយតើ1ប្រមាណដល់ស្មើ4ចាអញ្ចឹងកូនដាក់បានប៉ុន្មានដាក់បាន4ចឹងអត់ពេលដាក់4កូនមិនមែនគុណ1មុនគេទេកូនគុណណាមុនគេខ្ទង់រាយមុនគេ4 6ដង24សេះលេខ4ត្រាទុក2 4 0ដង0 0បូក2 2បន្ទាប់មកសូត្រ4ម្ដង4ហើយដកលេខហ្នឹងមក5ដល់4សល់ម៉ាន1 5ដល់2សល់ម៉ាន4ដល់4អញ្ចឹង31ទម្លាក់ម៉ានមកទម្លាក់8ឲ្យយើងមើលទៀត1ខ្ទង់រាយ10រយលេខ1អញ្ចឹងរាយ10រយលេខ3តើ1ប្រមាណដល់ស្មើ3ចា1 3ដល់អញ្ចឹងកូនដាក់បាន3 3គុណខ្ទង់រាយមុនទៀតមិនមែនគុណខ្ទង់រយមុនទេ3 6ដង15 3សេះលេខ8ត្រាទុក1 3 0ដង0បូក1 1 3ម្ដង3មានបូកត្រាយអត់អត់ទេហើយដកលេខហ្នឹងមក0 0 0ចម្លើយសល់43។